លោកមានប្រពន្ធ3000នាក់ទៅហើយចង់បានខ្ញុំធ្វើជាប្រពន្ធអីទៀតសំណួរចាក់ដោតឈឺប្រេះពេញអរ៉ាហេតុអីបាត់ជាលោកយំអេចេញទៅគ្រប់គ្នាគេថាខ្ញុំមានសំណាងដែលមានប្រពន្ធនៅសំណាក់ហារ៉េមចំនួន3000នាក់ប៉ុន្តែនរណាគេតែដឹងថាខ្ញុំទទួលបានរង្វាន់ស្អីគេខ្លះច្រឡំមិនមែនទេអានេះជាអ្នកល្បីខ្លាំងនៅស៊ូជើតែការពិតខ្ញុំលះបង់ច្រើនណាស់ព្រីចបត្រាហេតុអីក៏ព្រះអង្គយំមានរឿងអីទេសុំអោបបន្តិចមកលោកឯលោកចំណេញទាំងស្រុងច្រឡំលោកស្ដាយបាក់មនុស្សស្រីសុំអោបបន្តិចមកអ្នកនាងលោកប្តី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 ហើយលោកប្តីដឹកបងដល់កហើយលោកប្តីដឹកបងខ្លាំងណាស់ជួយលោកមិនបានទេណានេះជាកម្មពួកយើងចូលសម្លោកចូលស្អីគេរបស់អីនោះណែអានស្អីគេប្រុងព្រាតពេញមេឃហ្នឹងវ៉ៃស្អីគេនោះជួយអាក្រមនេះក៏ធំអើយអាលបងជាសត្វចម្លែកស្អីទៅលបងអាចក៏មិនដឹកដែរអើយស្អីគេវ៉ុយយ៉ាងណាពួកយើងថ្ងៃនេះមិនចាំបាច់ទៅត្រឡប់បីនឹងវិញស្រីចាប់ពួកនាងទៅហ្មងអាចត្រូវហើយលបងអញចាអើយលបងអើយអាយ៉ាដូចមិនស្រួលទេនេះជារបស់ស្អីទៅជារបស់បិសាចទេអើយឆាប់រត់ទៅប៉ាដែកឆាប់បាញ់ពួកវាទៅបាញ់ស្ដាច់អត់នៅវិញស្រីស្អីគេនឹងចូលសម្លាប់ពួកវាទៅតាមបញ្ជារបស់អធិរាជថ្ងៃនេះចៅសមុទ្រជប៉ុនបានចូលវាយលុកនៅក្នុងពានហៃនៅថ្ងៃនេះហើយតាមមើលទៅព្រះរាជាក៏មិនអាចដោះស្រាយពីបញ្ហាចៅសមុទ្រនេះបានទេបន្ទាប់មកគឺឪពុករបស់ខ្ញុំម្ចាស់សេនាប្រមុខសាវប៉ៅធានក្រុមការដឹកនាំរបស់ព្រះអង្គគឺអាចចាត់ការជាមួយចៅសមុទ្របានពាក់កណ្ដាលពេលនោះប្រជារាស្ត្រច្បាស់ជារស់បានសុខសាន្តជាមិនខាននៅពេលដែលយើងខ្លាចទៅជាស្ដេចឡើងសោយរាជហើយនោះបានជួយព្រះអង្គម្ចាស់ឪពុកខ្ញុំម្ចាស់មិនសោកស្ដាយទេព្រះពរនាងពិតជានិយាយពីរោះណាស់មានដំណឹងបន្ទាន់ឆាប់និយាយព្រាមមកព្រះអង្គឆាប់និយាយមកក្រុងពីមហៃខ្ទេចមែនទេមិនមែនចឹងទេព្រះអង្គក្រុមពួកចៅសមុទ្រទាំងអស់នោះត្រូវបរាជ័យនៅក្រុងពីមហៃហើយក្រាបទូលរឿងរ៉ាវវាយ៉ាងម៉េចឯងឆាប់និយាយព្រាមមកកណាស់ឡៃផ្សេងរឿងរ៉ាវគឺវាចេះឯងឈប់និយាយទៅឯងថាវត្ថុនោះអាចហោះបានមែនទេថែមទាំងឮសំឡេងផ្គររន្ទះធំសម្រាប់មនុស្សខ្លាចទៅជាជ័យជាណាក្រាបទូលព្រះអង្គក្រោបការដឹកនាំស៊ូបូហ្វាន់ក្រាបទូលស៊ូបូហ្វាន់អាចង្រៃនោះទៀតហើយមែនទេតើអាតនហាក្រាស់នោះមានសមត្ថភាពអីក្រៅអំពីមនុស្សស្រីនោះព្រះអង្គម្ចាស់បន្តមកទៀតតើពួកយើងគួរធ្វើយ៉ាងម៉េចធ្វើយ៉ាងណាក៏ដោយត្រូវតែចាប់ខ្លួនព្រះរាជាឲ្យបានពួកឯងឆាប់សរសេរសម្បត្តិនាំសារឲ្យទៅកាន់នគរហ្វុងសូភ្លាមទៅបញ្ជូនមនុស្សដែលមានសមត្ថភាពដើម្បីមកទីនេះសហវិជាគុណជាមួយនឹងមហាសង្ឃយើងយុទ្ធសាស្ត្ររបស់ព្រះអង្គម្ចាស់នេះណាមិនយូរមិនឆាប់ទេរាជបល្ល័ង្កនេះនឹងខ្លាយទៅជារបស់ទ្រង់ជាមិនខានមិនយូរមិនឆាប់ទេទីនេះខ្លាយទៅជារបស់យើងគ្រោះកាចចៅសមុទ្រជប៉ុនត្រូវបានកម្ចាត់ព្រះអង្គនឹងបានធូរចិត្តខ្លាំងហើយចុះព្រះអង្គមាននៅចាំការសន្យាជាមួយរាជបុត្រក្រៅរាជវាំងអត់ហើយឯងនិយាយអីគេហ្នឹងយើងជាព្រះរាជាអាគាត់ហ្នឹងមិនសមជាមួយយើងទេប៉ុន្តែយ៉ាងណាយើងមិនអាចលាក់បាំងជាមួយគាត់ទេ
យើងគ្រាន់តែយើងចង់ឲ្យប្រជារាស្ត្រស្ងប់ពីសង្គ្រាមបានហើយតែវិញចាស់យើងរវល់ណាស់និយាយអញ្ចឹងបើសវនកម្មថ្ងៃទី1គឺត្រូវតែងតាំងព្រះមហេសីឡើងសោយរាជពាក់ព័ន្ធនឹងរាជវង្សជ័យក៏មើលស្រាអេសោះឯងក៏ដឹងថាការបើកប្រជុំសវនកម្មនេះវាជារឿងសំខាន់គឺត្រូវតែបង្ហាញពីអំណាចរបស់ព្រះរាជាដើម្បីគ្រប់គ្រងទឹកដីទាំងស្រុងมันអាចគិតពីរឿងផ្ទាល់ខ្លួនទេណាព្រះអង្គម្ចាស់មិនល្អទេព្រះនាងហ្វុងសូបានដឹកនាំរាជជាទូតមួយចំនួនទៅកាត់ប្រាសាទហុកឡៅហើយនគរចៅរបស់យើងយ៉ាងម៉េចលោកនិយាយមកសក់យើងអ្នកគ្រប់គ្រងគឺជាស្ដេចស្រីពួកគេមិនចង់ចូលគាល់ព្រះអង្គទេពួកអញ្ចឹងរៃនេះហ៊ានបង្គាប់បញ្ជាណាយើងពិតជាចង់ដឹងថាណាទៅដាក់ថ្លាប់ធំធ្វើរឿងនេះថ្លៃវិសេសព្រះអង្គអ្នកនាំសារហ្វុងស៊ូបាននិយាយថាពួកអាម៉ាប់ទាំងអស់នេះខ្លាំងណាស់ពួកវាមកទីនេះដើម្បីប្រកួតពួកវាធ្វើបែបនេះពិតជាផ្ដេសផ្ដាស់ណាស់ពួកវាមកទីនេះគូដៅតែម្យ៉ាងពួកអាកាម៉ាប់ទាំងអស់នេះមកទីនេះគឺមកដើម្បីបង្ករឿងតែប៉ុណ្ណោះត្រូវពេកនិយាយត្រូវផ្ដេសផ្ដាស់មែនភ័យអាពូបាយ៉ាងម៉េចអីវបគ្រីគ្រីໄว้នំអញទៅពេទ្យនៅទីនេះមានអាណាគីខ្លះហាត់ជានឹងទៀតទេចូលមកពួកឯងថ្លាមធំពួកឯងពិតជាថ្លាមធំនគរហ្វូសរបស់ឯងនេះហ៊ានចូលមកបង្គាប់បញ្ជាយើងនៅទីនេះផងហ៎ចូលទឹកដីរបស់យើងហើយនៅថ្លាមធំទៀតចង់ធ្វើសង្គ្រាមមែនទេនាងគឺជាប៉នាងស៊ូមែនទេខ្ញុំលើថាទឹកដីរបស់នាងសម្បូរទៅដោយអ្នកចេះវិជាគុណថានាងហ៊ានប្រកួតជាមួយនគរយើងអត់ពីព្រោះថាពេលនេះគឺយើងបានអញ្ជើញរាជទូតទាំងពីរនេះដើម្បីធ្វើជាអាញាកដាលដើម្បីកាត់ក្តីនៅរឿងរបស់ពួកយើងណាតើនាងហ៊ានដែរអត់លោកម្ចាស់ជំនាញរបស់នាងបង្ហោះដ្រូនរង្វាន់ដ្រូនណាពួកអូនទាំងអស់គ្នាបងរកឃើញប្រពន្ធមួយទៀតហើយគឺព្រះនាងហ្វុងសូននឹងហើយអនាគតប្រពន្ធតាហេតុអីបានជាខ្ញុំទៅកន្លែងណាគឺតែងតែជួបលោកអញ្ចឹងបងស្រីយូស៊ីពួកយើងគួរតែធ្វើអ្វីម្យ៉ាងទៅព្រោះមានមនុស្សចាំមើលពួកយើងច្រើនណាស់ហើយបើសិនជានគររបស់យើងចាញ់នោះណាហើយខ្មាស់គេងាប់ហើយនគរហ្វូស៊ូរបស់នាងមានអំណាចបន្តិចបន្តួចហេតុអីក៏ឆ្លើយយ៉ាងនេះកុំស្មានតែយើងខ្លាចអ្នកនិយាយមកតើចង់ប្រកួតយ៉ាងម៉េចវាជាការងាយតែប៉ុណ្ណោះមុនពេលមេងងឹតតាមនុស្សទាំងអស់នៅនគរដល់ចៅនេះបើសិនជានរណាម្នាក់យកឈ្នះនគរហ្វូស៊ូរបស់យើងបាននោះហើយគឺត្រូវប្រកួតជាមួយបូវ៉ៃធីនឆេងហុងប៉ៅសាំងហ្វុងហើយនឹងហេងកៀងបើសិនជាអាចឈ្នះគេទាំង4នេះនគររបស់យើងនឹងដកតបទៅវិញភ្លាមហើយចុះបើសិនជាយើងមិនឈ្នះបើសិនជានាងមិនឈ្នះយើងសូមជូនពាក្យ7ម៉ាត់ទៅព្រះរាជានគររបស់នាងថាជនជាតិអាស៊ីខ្សោយសមត្ថភាពជនជាតិអាស៊ីខ្សោយសមត្ថភាពនាងនេះជាអ្វីដែលនាងចង់បានមែនទេហួសហេតុពេកហើយបើមិនហ៊ានទេឆាប់ចោលចាញ់ទៅហើយទទួលស្គាល់ឋានៈរបស់នាងអន់តែផ្ដាស់ហើយយ៉ាបងស្រីយូស៊ូកុំច្រឡំជាមួយពួកវាអីតាមពិតចេតនារបស់វាគឺចង់ធ្វើពួកយើងខាងនឹងណាទុកឲ្យខ្ញុំមិនបាច់លោកទេខ្ញុំតែម្នាក់ឯងគ្រប់គ្រាន់ហើយនាងអាចប្រគួតឈ្នះទៀតអានេះស្នប់ចិត្តអាចទៅរួចអត់នឹងចង់ឈិញគេមានសមត្ថភាពដោយសារតែគេបានហាត់ក្បាច់គុនតាំងពីក្មេងមកម៉េះខ្ញុំជឿជាក់លើសមត្ថភាពរបស់គេពីព្រោះគេបានហាត់ជាមួយគ្រូច្រើនអ្នកណាស្មត់អស់ល្អិតនោះប្រកួតចាញ់ខ្ញុំហើយពេលនេះបើជាមនុស្សស្រីតូចច្រឡឹងមកប្រកួតជាមួយខ្ញុំទៀតឯគិតថាស្រួលឯកក់អាចារ្យមកទៅហើយមើលទៅហើយនាងទុយឆាប់ចុះមកអាចជ្រុកកធាត់នឹងអាចធ្វើឲ្យនាងស្លាប់មកគឺឆាប់ចុះបោនាងទុយច្រឡឹងបងអើយនាងលឺពួកគេនិយាយទេយល់អោបនាងឆាប់ចុះចាញ់ហើយទៅប្រយ័ត្នចូលស៊ុបពើយើងឆាប់និយាយផ្ដេសផ្ដាស់ទៅពួកមនុស្សឆ្លើយដូចឯងណាបាក់ខ្លាំងចូលមកអូខេកាយយោបើនាងចង់បានបែបនឹងទៅហើយអញ្ចឹងយើងជូតតាមទំនាប់ពោតែម្ដងតែប្រាប់មកហើយយើងអត់ចង់វាយមនុស្សស្រីទេកុំឲ្យគេថាយើងថោកតែនាងឲ្យយើងវាយត្រូវតែវាយកុំនិយាយច្រើនអត់បានការឯងមករស់ស្លាប់ហើយស្រីតូចច្រឡឹងមិនបាច់ខំប្រឹងគ្រាន់តែឯរបស់យើងតែប៉ុណ្ណឹងទេចង់វ៉ាន់ឈីងឆាប់ដកថយមក